បាទជម្រាបសួរថ្ងៃនេះនៃខែ8ថ្ងៃទី17ឆ្នាំ2019ថ្ងៃសៅរ៍ដូចខ្ញុំជម្រាបអញ្ចឹងបងប្អូនខ្ញុំដើរមិញហ្នឹងគឺថាអត់តន់មានបងប្អូនណាក្រោកទេបាទនៃជាតិទន្លាប់នៅនៃស្រុកអាមេរិកឬកាណាដាបងប្អូនថ្ងៃសៅរ៍ជាថ្ងៃដែលគឺថាថ្ងៃយល់សប់ល្អបងប្អូនហើយយប់ថ្ងៃសុខជាថ្ងៃនៃសវឹងអស់មកអស់មកចិត្តបាទព្រោះស្អែកអត់ធ្វើការដល់អញ្ចឹងលោកគេងអត់គេងផ្អែមដល់ខ្ញុំវាអត់ចេះញ៉ាំអត់ចេះអីគេអត់បានគេងផ្អែមគេទេបាទចឹងណាបាទនេះណែអ្នកកាណាដាលោកមកអបអរសាទរបាទណែមកជួបបងណែអ៊ំទូកណែនៅលូវ៉ាបាទបោះស្ទនត្រីងៀតបាទណែអត់ទោសណែឈ្មោះអីដែរបាទបាទខ្ញុំឈ្មោះឈៀនឈៀនបាទណែជីតាឈៀនឆនបាទបាទឈៀនឆនអត់ទោសអាយុប៉ុន្មានណាឥឡូវហ្នឹង63បាទឡប់ហើយមើលមក63បងប្អូនបាទបើថា48បើសំជាបងប្អូនឡើងណែគាត់ថាគាត់អត់តន់មេកាប់ប៉ុន្តែមនុស្សប្រុសរឿងអីទៅមេកាប់បងប្អូនបាទតែខ្ញុំដេញបាទខ្ញុំតែងើបពីគេងហ្នឹងឯងបាទមុខគាត់ស្អាតជាងរិនដារោទៀតបងប្អូនណាអូរិនដារោលឺអន់ចិត្តមែនទែនរោខ្មែរកោហូមឯងតកដាក់គេសត្វទួកូនហ្នឹងទៅអត់ទៅណែខ្ញុំឈ្មោះអីដែរខ្ញុំឈ្មោះកុងចាន់ណាគុនចាន់ណាចាកុងកុងកុងចាន់ណាបាទណែបើយើងស្ដាប់ឈ្មោះប៉ែលអ្នកចម្រៀងបងប្អូនបាទមិនអត់ចេះច្រៀងអត់ចេះច្រៀងបាទហ្នឹងហើយចិត្តចេះតែរាំចេះតែរាំអូបាទណែគុនចាន់ច្រៀងបងប្អូនណែស្មៃយើងអត់ចេះច្រៀងចេះរាំប៉ុណ្ណាខ្ញុំក្រាន់តែច្រៀងថារាំនោះគឺតែក្រាន់តែកាយចន់កំប៉ងក៏រាំកើតដែរចា៎ណាតែលឺភ្លេងញ័រជើងចឹងបាទអត់ទៅបានកូនចាំបានដែរខ្ញុំមានកូនស្រី2នាក់កូនស្រី2ចា៎បាទជើងទៅនៅកាណាដាឆ្នាំណាដែរខ្ញុំមកដល់កាណាដាឆ្នាំ87ខែ10ខែ10ចា៎ហើយណែនៅនៅកាណាដាហ្នឹងនៅតរ៉ាន់តូហ្នឹងនៅមកកន្លែងឬលោកជើងនៅតែមកកន្លែងតែមកកន្លែងចាបោះបកូលរឿងអីយើងសម្រេចចិត្តនៅកាណាដាតែមកកន្លែងមិនរើទៅជើលើកទៅនេះទៅនោះទេរើដែរបើនៅក៏រើពីហ្នឹងចិត្តហ្នឹងទិញផ្ទះនៅហ្នឹងម្ដងទៅទិញផ្ទះនៅហ្នឹងផ្ដោតបាទពួកអីវាមានការងារកូនចូលចិត្តរៀននៅហ្នឹងអូខេចាបាទអញ្ចឹងដូចផាន់អនកូនតែកូនចូលចិត្តរៀននៅទីណាម៉ែឪអត់ទៅណាទៀតទេចាវាចង់មូដែរបើវាអត់ចង់ទៅដូសាលាទៀតទៅតើរៀនចប់អស់បាទហ្នឹងអត់ទោណែកូនមានកូន2ណែអាយុម៉ាន់ម៉ាកូនស្រីបងអាយុ34ឆ្នាំនេះបានចាកូនពៅកូនពៅអាយុ31ស្រីទាំង2ស្រីទាំង2អូសំទោសផាត់ពូឆើបាទផាត់ពូផាត់តកោលហើយផាត់កោលផាត់តកោលអូសំទោសញោមនិយាយពាក្យដល់ផាត់ពូទៅធ្ងន់ធ្ងរពេលទៀតខ្វះទៅទីវធខ្វះបាទខ្វះណែស្មៃយើងគេថាចាខ្វះយើងហៅអញ្ចឹងហើយផាត់ពូចអញ្ចឹងហ្នឹងអានេះបើនិយាយចំទៅគេថាឆ្លើយប៉ិនអីទេណែឥឡូវដល់វេនណែឥឡូវអ្នកណាបងអ្នកណាបងខ្ញុំ65ណែខ្ញុំ65ហើយខ្ញុំដល់67ហើយខ្ញុំ67ដាក់កែវខ្ញុំបាន2ដែរបាទបាទជំរាបសួរអ្នកបងបាទចាជំរាបសួរបាទតែបងប្អូនហើយនៃជាការសម្ដែងសម្ដាពេលព្រឹកបងប្អូននេះសិតតែអ្នកណែអីខ្ញុំទៅអីណែអ្នកគេងមិនបានបាទមកពីលងាចនោះណែភាសាកាហ្វេច្រើនពេកគេមិនលក់ម្ល៉េះព្រឹកឡើងក្រោកម្ល៉េះបាទប៉ុន្តែនិយាយហើយអត់អូនអ្នកបងនៅនឹងឬក៏អញ្ជើញមកពីកាណាដាដែរមកវិកាជុំគ្នាបាទអ៊ីចដូន1ចាអ៊ីចដូន1បាទហើយអ្នកកាណាដាស្គាល់ច្រើនដែរច្រើនដែរព្រោះមកមកស្គាល់ខ្ញុំច្រើនប៉ុន្តែគេទៅនៅខាងរដ្ឋតិចនៅកន្លែងខេត្តតិចត្រឹមតែ20ឆ្នាំក្រោយមកនេះគេមូមកចិត្តខ្ញុំច្រើនណាស់អូរាប់រយគ្រួសារដែរអញ្ចឹងបើបងប្អូនមើលឃើញលោកស្គាល់ហើយម្នាក់ចាស្គាល់ហើយពួកហាំតិនស្គាល់ខ្ញុំហើយពួកតរិនតូយោតំណាងបាទបាទហ្នឹងណា
តែខ្ញុំមិនសូវស្គាល់ទេខ្ញុំមិនសូវស្គាល់ទេទូនោះដល់ស្គាល់តោះគាត់ពេលណែគ្រួសារខ្ញុំផ្ដំហាមដាច់ខាតមិនឲ្យសួរប៉ុន្តែខ្ញុំមនុស្សម៉ត់ល្អល្មមអត់ឯងការជួបគ្នាចាណែអត់ដៃជពាក់លុយជពាក់កាក់ឲ្យគេទេណាបាទអត់ដែរនេះបាទជពាក់តាក់បែងអើជពាក់តាក់បែងមិនហើយដែលខ្ញុំចង់ជម្រាបបងប្អូនគ្រួសារខ្ញុំថាហាមដាច់ខាត់មិនឲ្យសួរថាគេជពាក់ណាណាអីទេដឹងខ្ញុំដឹងតែម្នាក់ម្នាក់នៅស្រុកជពាក់គេគ្រប់គ្នានឹងជពាក់គេគ្រប់គ្នាបាទហ្នឹងហើយមិនដែលអ្នកណារត់រួចទេបាទលើកលែងតែអ្នកនងណែទៅបោះបាទលោកសង្ឃអត់អត់ទៅខ្ចីលុយគេបានតែប្របែងអត់ណែឲ្យខ្ចីទេបាទលោកអត់មានការងារលោកសង្ឃជពាក់យើងវិញអត់លោកសង្ឃជពាក់យើងអត់មែនយើងជពាក់លោកសង្ឃទេយើងជពាក់លោកសង្ឃយើងសងសងលោកជំនួសលោកសង្ឃរាល់ថ្ងៃអូបាទពេលទៀតបាទណែបងប្អូនខ្ញុំធ្លាប់ឃើញថាណែខ្ញុំសួរប្តីខ្ញុំញ៉ាំដែរបានមើលខ្មែរហូមចាំថ្ងៃគាត់ខ្មែរហូមឆ្លើយឡើងជួបខ្មែរគោហូមផ្ដាល់ហ្នឹងណាបាទណាបាទមុខមិនខុសពីណែប៉ោតព្រេងកាតទេបាទមុខដូចតែគ្នាហ្នឹងមុខដូចតែគ្នាបាទណែបងប្អូនខ្ញុំចង់ជម្រាបបងប្អូនធ្លាប់តែណែមនុស្សស្រីលោកចូលចក្រានដល់នេះមនុស្សប្រុសចូលចក្រានបងប្អូនប្រុសត្រូវតែចូលដែរអញ្ចឹងណាចាមិនចឹងហើយមានជួយមើលកូនដូចគ្នាអញ្ចឹងហ៎ចាពួកយើងស្រឡាញ់នាមធ្វើកូនទាំងអស់គ្នាអូចាអូលោកហើយលោកបាទបាទតែចេះមើលកូនមកចេះមើលកូនពួកប្រពន្ធធ្វើការដែរចាកូនកូនយាយអញ្ចឹងណែដោយកម្មជើងគ្រួសារខ្ញុំមកគ្រួសារខ្ញុំលឺសាប់ខ្ញុំអត់ទេដងស្រីត្រូវចេះមើលកូនបើចេះមើលកូនខ្ញុំអត់ដែរបានជួយមើលគាត់ទេអូអញ្ចឹងបងឯងអត់តែចុះពីឡានមកខ្ញុំអូគំនិតបណ្ដាលបាទចុះពីឡានមកខ្ញុំដើររៀងរំភើយណាគ្រួសារហ្នឹងលោកចុះមកកពាកកូនផងទឹកដោះគោផងបាទខ្ញុំសុំទោសប្រពន្ធអើយបងសុំទោសអូនចាបងឯងអត់រៀនតាមស្រុកគេមកនៅស្រុកគេហើយបាទនឹងបងថាស្រុកខ្មែរអូបងប្អូនខិតកសាងយើងទៀតមកបាទត្រូវចេះតែស្រឡាញ់ប្រពន្ធស្រឡាញ់កូនយួរកបោបឲ្យប្រពន្ធអូចាខ្ញុំឈរឆ្ងាយតិចខ្លាចលោកកាត់ណែទុបកំហឹងមកឡានកាត់ផ្ទះមកដៃមកជ្រុះខ្មែងបងប្អូនអីខ្ញុំចឹងឯងកូនយំគាត់លើកឯងគាត់សោហើយចាតែជួយមួយយ៉ាងបាទខ្ញុំចាំជំរាបបាទប្រពៃណីជំនាញត្រឡប់ខ្មែរយើងណែខ្លាចថាអូយលឹកប្រុសមើលកូនថោកទៀបខ្ញុំដឹងអូកាត់បាទកាត់កាត់រីតដល់ពោះវៀនយើងទៀតបងប្អូនបាទកាត់រីតដល់ពោះយើងបាទគេយើងជួយគ្នាបងណែខ្ញុំចាំកាលមកពីឆ្នាំ81យើងនៅអផាតមិនជុំគ្នាបាទខ្មែរច្រើនណែគាត់មានឋានន្តរៈស័ក2ដល់អញ្ចឹងទៅធ្វើការ8ម៉ោងដូចគ្នាគ្រួសារនឹងមកវិញនឹងដាំឆ្លោដល់ប្តីនឹងជក់ប្រៃមើលទីវីថ្ងៃមួយមានមិត្តមានភ័ក្រនឹងលោកអញ្ជើញមកលេងដល់អញ្ចឹងគ្រួសារថាម៉ែវាបាក់មហូបឆ្អិននៅនៅណែពួកម៉ាក់ឯងឃ្លានហើយបាទដល់អញ្ចឹងគ្រួសារនឹងក៏ហត់រាល់ថ្ងៃ8ម៉ោងដូចគ្នាហើយក៏ទៅងន់ទៀតក៏កូនតូចទៀតបាទបងប្អូនហើយវាមិននឹកស្មានថាសាច់ជ្រូកមកម៉ណែបាទមកប្រអប់ដែលទិញពីផ្សារមកកាត់បោកក្នុងមុខញាវនៅប្តីកាត់ថាណែបាទកាត់បោកក្ដួងថានឹងសំមុខទៅញ៉ាំទៅបាទណែកាត់កាលនឹងប្រើពាក្យអត់រស់គេថាអីអញឯងក៏មកខ្ញុំកាច់ចេះឲ្យញ៉ាំដល់ថ្នាក់នឹងអញ្ចឹងណាបាទក៏ខឹងមែនទេបាទកាត់ហត់បាទបាទមានឯងនិយាយពីញាវមិត្តភ័ក្ដិចែកផ្លូវគ្នាសឹងចេញតាមបង្អួចបាទបាទរឿងខ្ញុំនិយាយជារឿងពិតបងប្អូនហើយគឺថាប្រុសខ្មែរយើងបាទនេះហើយយើងបានណត់ការទេបងព្រោះអីប្រពន្ធក៏ធ្វើការដូចយើងហើយមកផ្ទះមកហូបមហាកូនទៀតហត់យើងនឹកប្រុសណាស្រីបាទប្រុសខ្មែរយើងណែមកដល់ដំបងបងប្អូនឆ្នាំ81វាយរឹកបាទថាប្រុសខ្មែរអើប្រុសគេមិនដែរចូលចក្រានទេប្រុសគេមិនដែរមើលកូនទេបាទខកខ្លួនបាទខកខ្លួនបាទអរគុណដែលជួយរំលឹកអនុស្សាវរីយ៍អញ្ចឹងណាបាទឥឡូវយើងបងញ៉ាំបបរសិនណែបងប្អូនត្រីងៀតអានេះត្រីងៀតណែត្រីគេស្ទូចនៅក្នុងលោវ៉ាល់អស់នឹងស្ទឹងវិញបងប្អូនត្រីស្រុកខ្មែរទេបាទត្រីស្រុកខ្មែរបងប្អូនឲ្យមើលអ្នកជៀមត្រីងៀតស្អាតបាទដាច់ដាច់ទីបាត់បណ្ដោយបងប្អូនលោយបាទរៀងកាត់នឹងគេថារៀងលោយបាទណាបងប្អូនដែរចង់ទៅស្រុកខ្មែរបាទតាក់តងជាបាទបាទទៅទៅបាទក
កចេះបងត្រីយោទេអូអញ្ចឹងឯងប្រុសចេះជៀនត្រីអញ្ចឹងនោះអូអញ្ចឹងឯងចាចាណែបងប្អូនណៃបើថាត្រូវទេអ្នកតើតុងខ្ញុំបាទធានាកាត់យកទៅបាទកាត់ចេះបងសំណាញ់កាត់ចេះណែបាទឮថាគ្រូអបោមច្បាស់ទៀតណាបាទកាត់ចេះបាញ់ថាដួលក្រោមដួលក្រោមដួលលើដួលលើមែនទេអត់ទេបាទបងប្អូនខ្ញុំប្រកោចកាត់ទេកាត់អត់ចេះទេអូចេះអង្គប្រកងចាបាទថ្ងៃទីអង្គក្លែមអីយ៉ាអូអញ្ចឹងឯងចាហើយចាប់វាមកវិញអ៊ំជុំវិញអញ្ចឹងហ៎ហើយអត់មានໃຈខ្ញុំអីមកមកនេះទៅមកមកនឹងទាំងអស់បាទមកថ្ងៃទៀតបងឯងតែខ្ញុំអត់មានចេះស្ទេកទឹកហុកខ្ញុំចេះថាស្ទេកទឹកត្រីអញ្ចឹងហ៎បាទអត់ចេះហុកវិញខ្ញុំចេះហុកនេះអេអង្គច្រើនវាអាចចប់វិញយកទៅផ្ទះបាននេះបានបានបាទបងប្អូនឡងឯនៅជាងសុំគេទេបាទចប់យកទៅផ្ទះបាត់បញ្ហាទេបាទអរគុណអត់បានសួរឈ្មោះអីលោកហើយខ្ញុំឈ្មោះសុខុមសុខុមបាទសុខុមញ៉ែនអ៊ំអ៊ំសុខុមអ៊ំបាទកន្លែងកើតជានៅណែដូនទាវនៅតកៅអូនៅតកៅណាទេទីខោបាទនៅខេត្តតកៅបាទហើយណែសម័យណែប៉ុលពតទៅនៅណានៅត្រាំកក់តកៅដែរនៅត្រាំកក់នៅត្រាំកក់បាទនៅបរិវងបាទបងប្អូនឆ្ងាញ់ណាស់បងប្អូនពេលព្រឹកកណ្ដឹងព្រែកធ្វើខ្មែរយើងបបតបាទផត់ភៀវភ្នែកបងប្អូនបាទផត់ភៀវភ្នែកបាទក្ដៅបាទចេញម្រេចចាអូសង្សារទេមកបងប្អូនណាស់បាទណាណាអរគុណច្រើនគៀមបាទមកពីលំហាត់ប្រានកតប៉ែនៅទាំងតិចតលទៅហើយចេះបាទបាទសាប់សិនបាទអត់អីទេអរគុណសាប់បាទអរអរគុណច្រើនបាទតែនៅនឹងទៅលេងរួចទៅបាទទេហៅបងឲ្យខ្ញុំទៅបាទឃើញតកែរាប់លុយបងអូនបាទអូតកែរាប់លុយបាទតកែរាប់លុយបងអូនណាយបាទតកែរាប់លុយបាទបងអូនឯងសុំ100បាទនេះចាហ្នឹងហើយឲ្យ100ហើយអញ្ចឹងហ្នឹងហើយបាទបងប្អូនខ្ញុំប្រាប់លុយឲ្យ100ហ្នឹងហើយបងប្អូនដូចខ្ញុំជំរាបអញ្ចឹងគឺថាយើងសុំគេយើងអត់លួចអត់គៀបសង្កត់ណែអីទេបាទយើងសុំគេត្រង់ត្រង់គេប្រាប់លុយរត់ទៅសុំហ្មងបាទគេប្រាប់លុយយកសុំហ្មងអត់ទៅឈ្មោះអីដែរអូបាទយកប្រពន្ធលោកខំវិញណាអូប្រពន្ធលោកខំវិញហ្នឹងហើយស្លាប់ហើយណែបានប្រពន្ធស្អាតបងប្អូនបាទគាត់ដាក់ជ្រូកទេមិនទេនេះបាទណែគេមិនថាអញ្ចឹងគេថាមានព្រលឹងដោយប្រពន្ធខ្ញុំដែរបាទបងពូភាសាបងសិនហៅបងស្រីមកភាសាបងខ្ញុំអ្នកប៉ែនផនគាត់អញ្ចឹងអូខេបាទខ្ញុំថតខ្ញុំថតខ្ញុំថតអាយ៉ាមិនចូលចិត្តថតអូមិនចូលចិត្តថតបងប្អូនហើយលោកមិនចូលចិត្តថតកាគិចនៅពីក្រោយខ្ញុំខ្ញុំស្វិចកាមេរ៉ាក៏ស្វិចមិនកើតបាទហើយនៅណែបាទឌីកាតបងប្អូនបាទឌីកាតនេះបាទឌីកាតបិទសិនចាអូខេអរគុណជម្រាបលាសុខសប្បាយបាទអរគុណ